យើងបានធ្វើការរីវីយជួញមើលជាមួយនឹងម៉ូតូស្ព័រទាំង3ប្រភេទរបស់ NCX Honda ដែលម៉ូតូស្ព័រទាំងអស់នោះបានមកពាក់មកជាមួយនឹងបច្ចេកវិទ្យាសុទ្ធតែទំនើបទំនើបតែម្ដងក៏ប៉ុន្តែក្រុមហ៊ុនផលិតម៉ូតូដែលមានទាំងសមត្ថភាពក្នុងការផលិតម៉ូតូ GP រថយន្តស្ព័រម៉ាស៊ីន Formula 1មួយនេះមិនមែនមានសមត្ថភាពត្រឹមតែផលិតយានយន្តស្ព័រតែប៉ុណ្ណោះទេសម្បីតែការផលិតនូវយានយន្តដែលមានប្រណិតភាពក៏មិនធម្មតាផងដែរហើយបើមិនជឿនេះគឺជា Private Jet របស់ Honda ដែលវាមានតម្លៃត្រឹមតែ5.25លានដុល្លារតែប៉ុណ្ណោះមិនសូវជា តែក្រាន់តែឥឡូវនេះມັນຕອນចេះបາກយន្តហោះចេះបາກតែម៉ូតូតែក្នុងនាមជា content creator ដល់លបីមីរុកតែស្គាល់ emotion oh damn ការធ្វើដំណើរប្រកបដោយសុវត្ថិភាពនិងផាសុខភាពនៅតែជារឿងសំខាន់អញ្ចឹងខ្ញុំគិតថាវីដេអូ review private chat ຕົកខែកក្រោយសិនទៅតែឥឡូវនេះយើងនឹងទៅ review នៅលុយ series <coughs> scooter ម៉ូតូ auto ប្រណិតរបស់ Honda វិញម្ដងចាប់ផ្ដើមលំដងជាមួយនឹងឈ្មោះ PCX 125បន្តមកទៀតក៏ PCX 150ក៏ប៉ុន្តែសម្រាប់ឆ្នាំ2022នេះគឺឆ្នាំអូន16ពេញបឹបតែម្ដងដោយសារតែវាមិនមាននៅម៉ាស៊ីន150 cc ដូចមុនទៀតនោះទេព្រោះត្រូវបានចំនួនមកវិញដោយម៉ាស៊ីន160 cc នៅពីក្រោយការផលិតមកដោយយកគំនិតដ៏អីសេបសណលខ្លះធ្វើជាគោលបង្ហាញពីកេត្សានុភាពផលិតភាព ដែលផ្សាស់ភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យាទំនើបចុងក្រោយហេតុនេះហើយទៅបានជាឆ្នាំថ្មីនេះ PCX ទទួលបានការអាប់ក្រេដជាច្រើនដែលរួមមានរចនាបតថ្មីរូបរាងយ៉ាងប្រណិតបារិក្ខារទំនើបជាងមុននិងម៉ាស៊ីនដែលថ้มហើយទំនើបជាងមុនការអាប់ក្រេដដុំគីនេះគឺប្រព័ន្ធបំភ្លឺភ្លឺថ្មីចង្កៀងខាងមុខដែលជា DNA របស់ PCX ទទួលបានក្នុងការ design horizontal line ថ្មីបំពាក់មកជាមួយនឹង ampoule premium LED មានពន្លឺភ្លឺច្បាស់ល្អដែលធ្វើឲ្យ PCX ថ្មីមើលទៅកាន់តែលក្ខិរិយនិងទាន់សម័យបន្ថែមមកជាមួយនឹង daytime running light ដើម្បី គ្នាជា5ជួរដែលមើលទៅពិតជាស័ក្តិសមគ្នាមែនតែនជាមួយនឹងស្តັບខាងក្រៅដែលមានរាងជាអសោខ្ចីដែលប្រើប្រាស់នៅបច្ចេកវិទ្យា মাল ធីអាប់តិកជាពន្លឺបែប 3D យ៉ាងស្រស់ស្អាតនិងទាក់ទាញស៊ីគ្នាមែនតែនជាមួយនឹងក្បាំងថ្មីដែលត្រូវបានរចនាមកឲ្យមានភាពទាក់ទាញជាងមុនក៏ដោយជាជំរុញដល់សមត្ថភាពក្នុងការបើកបោះឲ្យល្អជាងមុនផងដែរសម្រាប់ឆ្នាំថ្មីនេះ Honda PSX គឺទទួលបាននៅក្បាំងដែលមានការរចនាថ្មីដែលមានត្រនងស្រួចនិងផ្ទៃប៉ោងផតច្រើនជាងមុនក៏ដោយសាតែវាបានទទួលនៅការយកចិត្តទុកដាក់លើ Aer ទហើយវាមិនត្រឹមតែច្រែកខ្សោលបានល្អតែមួយមុខនោះទេថែមទាំងធ្វើឲ្យម៉ូតូមួយនេះមានលក្ខភាពលេចធ្លោជាងមុនផងដែរជាមួយនឹងក្បាំងដែលទទួលបានការរចនាថ្មីនេះនៅខាងក្រោមក្បាំងថ្មីនេះ Honda បានបំពែកមកជាមួយនឹងទัวថ្មីដែលឌីហ្សាញមកឲ្យស្រាលជាងមុនក៏ដូចជាមាននៅរបងរឹងជាងមុនហើយវាថែមទាំងផ្ដល់នៅဧရိយ៉ាបត់អង្គុយដែលមានផាសុកភាពជាងមុនទៀតផងជាមួយនឹងកែបដល់ធំទូលាយរបស់វាកន្លែងដាក់ជើងក៏ទូលាយជាងមុនដោយសារតែត្រូវបានពង្រីកឲ្យធំជាងមុនរហូតដល់30 គេពិតជាល្អមែនតើសម្រាប់ការបើកបោះរយៈពេលយូរក្លឹបដាក់មួកសវត្ថិភាពក៏ត្រូវបានពង្រឹកឲ្យធំជាងមុនគឺមានមានរហូតដល់30លីត្រដែលធ្វើឲ្យការផ្ទុកនៅអីវ៉ាន់មួកសវត្ថិភាពមិនពិបាកដូចមុននោះទេងាយស្រួលទាំងដាក់កាបូបសិភៅទៅសាលាទៅធ្វើការដាក់ទឹកក្រូចមកយកពីយូរទុកញ៉ាំពេលចេញពីធ្វើការក៏មិនចង្អៀតផងដែរ សម្តែកំរពបសាងក៏ត្រូវបានកែប្រែថ្មីដោយមានកន្លែងសម្រាប់ដាក់គម្របថងសាងនៅពេលដែលយើងចាក់សាងដែលមកធ្វើឲ្យយើងពិបាកកាន់ដូចមុននោះឡើយ។អ្វីដែលកាន់តែស្រួលជាងនេះទៅទៀតនោះគឺបើសិនជាកំពុងពេលឡុកដោននេះយើងរៀបមានសាច់ជាងមុនឬក៏ឆ្នាំងថ្មីនេះយើងឈប់ជិះម៉ូតូឡូនតែម្នាក់ឯងលើកែបដកទុនល្មើមួយនេះ PCX ថ្មីគឺស័ក្តសមបំផុតហើយព្រោះថាបូមខាងមុខត្រូវបានប្រើប្រាស់នៅបូម Telescopic Sock absorber ដែលវាជួយកាត់បន្ថយរំញ័របានយ៉ាងល្អបូមខាងក្រោយគឺត្រូវបានប្រើប្រាស់មកជាមួយនឹងប្រភេទបូម Twin Sock តែមីរូសឺដែលអាចត្រូវតម្ងន់បានធនជាងមុនអនុញ្ញាតឲ្យអ្នកបើកបោក៏ដូចជាអ្នករួមដំណើទទួលបាននៅអារម្មណ៍ការបើកបោស្រួលជាងមុននៅក្នុងស្ថានភាពផ្លូវ ចំពោះប្រព័ន្ធហ្វ្រាំងវិញនៅខាងមុខគឺបានប្រើប្រាស់នៅប្រព័ន្ធហ្វ្រាំង disc brake មានមុខកាត់220មីលីម៉ែត្រដែលធ្វើឲ្យការចាប់ហ្វ្រាំងកាន់តែមានប្រសិទ្ធភាពជាពិសេសនោះគឺវាបានបំពាក់មកជាមួយនឹងបច្ចេកវិទ្យា combined brake ដែលធ្វើឲ្យហ្វ្រាំងរបស់យើងទាំងមុខនិងខាងក្រោយធ្វើការរួមគ្នារាល់ពេលចាប់ហ្វ្រាំងជួយឲ្យការចាប់ហ្វ្រាំងនៅក្នុងស្ថានភាពបន្ទាន់កាន់តែមានទំនុកចិត្តការគ្រុបក្រុងម៉ូតូក៏ងាយស្រួលជាងមុនដោយសារទៅវាបានបំពាក់មកជាមួយនឹងយ៉ាន់ alloy wheel ខាងមុខ14អ៊ីញខាងក្រោយ13អ៊ីញត្រូវបានរចនាមកឡើងវិញទាំងស្រុងជាមួយ ចំនួន5ដែលធ្វើឲ្យមានតលលក្ខភាពរឹងមាំល្អក៏ដូចជាមានភាពតេកទៀងជាងមុនផងដែរសំបកកង់ក៏ត្រូវបានປາປາປາມາជាមួយនឹងសំបកកង់គ្មានពុវិនរបស់ Michelin ដែលຖົມជាងមុនដែលធ្វើឲ្យម៉ូតូរបស់យើងងាយស្រួលគ្រប់ក្រងនិងរក្សាលំនឹងបានយ៉ាងល្អនៅផ្លូវកោងក៏ដូចជាជំនួយទៅដល់ការចាក់ហ្វ្រាំងធ្វើឲ្យការបើកបដប្រកបដោយផាសុខភាពមិនត្រឹមតែប៉ុណ្ណោះវាថែមទាំងធ្វើឲ្យម៉ូតូរបស់យើងស្ទុះជាងមុនទៀតផង ដែលវាពិតជាស័កសមគ្នាមែនតែនជាមួយនឹងម៉ាស៊ីន ESP Plus ចំណុច 160cc បច្ចេកវិទ្យាបិជ្សាំង PGMF I <laughs> បញ្ចុះកំដៅដោយទឹកដែលជាបច្ចេកវិទ្យាទំនើបចុងក្រោយរបស់ Honda ESP គឺសំដៅទៅដល់ប្រភេទម៉ាស៊ីនដែលបំពែកនៅលើម៉ូតូអូតូរបស់ Honda ក៏ប៉ុន្តែនៅក្នុងឆ្នាំថ្មីនេះម៉ាស៊ីន ESP ដែរធ្លាប់តែបំពែកនៅលើម៉ូតូគឺទទួលបានការអាប់ក្រេតឲ្យខ្លាចទៅជា ESP Plus ដែលចំណុចនេះឲ្យធ្វើឲ្យខ្ញុំត្រមមិនបានចង់តែលក់កកកូនឆ្កែដែលសន្សំមកដូរយក PX ភ្លាមតែម្ដងសម្រាប់ម៉ាស៊ីន ESP Plus ដែល ពាក្យនៅលើម៉ូតូមួយនេះគឺទទួលបានដល់ការអភិវឌ្ឍឲ្យកាន់តែប្រសើរជាងមុនគ្រប់កន្លែងតែម្ដងដែលកន្លែងអាប់ដេតសំខាន់ៗនៅក្នុងម៉ាស៊ីន ESP Plus នេះមានដូចជាប្រព័ន្ធសុប4ខុសពី ESP ធម្មតាដែលប្រើប្រាស់តែសុប2 ESP Plus ប្រើប្រាស់នៅសុប4ដែលជួយឲ្យខ្យល់ចូលម៉ាស៊ីនបានច្រើនជាងមុនក៏ដូចជាបញ្ចេញផ្សែងបានលឿនជាងមុនដែលធ្វើឲ្យម៉ាស៊ីនស្ទុះជាងមុននិងបង្កើនកម្លាំងបានច្រើនជាងមុនផងដែរពីស្ដុងនិងដាយែនត្រូវបានអភិវឌ្ឍថ្មីជាមួយនឹងការកាត់បន្ថយប្រវ័យរបស់ពីស្ដុងឲ្យខ្លី ខំជំនាញនឹងដៃយេនកាត់បន្ទោរឲ្យគ្រឿងជាងមុនដែលវាជួយកាត់បន្ទោរការកកិតរវាងពីស្តងនឹងជញ្ជាំងស៊ីឡាំងជួយកាត់បន្ទោរការបាត់បង់កម្លាំងក៏ដូចជាកាត់បន្ទោរគំដៅនឹងធ្វើឲ្យម៉ាស៊ីនរបស់យើងអាចរោបានខ្លាំងជាងមុនវាលើប្រកាងក៏ត្រូវបានរចនាថ្មីដែលកានតែមមជាងមុននិងបានបំពាក់មកជាមួយនឹង roller bearing នៅផ្នែកខាងស្ដាំដែល roller bearing នេះវាមានទូនេទីតុបវិលើប្រកាងពីការផ្លត់ចេញពីគន្លងរបស់វាកំឡុងពេលម៉ាស៊ីនធ្វើការនៅ RPM ខ្ពស់ជាលទ្ធផលនោះគឺវាបានជួយកាត់បន្ទោរសម្លេងនិងរំញ័រក៏ដូចជាជួយបង្កើនកម្លាំងដល់ម៉ាស៊ីន ផងដែរក្រៅពីការប្រើប្រាស់នៅថុងទឹកស្អំដើម្បីបញ្ចុះកម្ដៅម៉ាស៊ីន ESP Plus ថ្មីនេះក៏បានបំពាក់បន្ថែមផងដែរជាមួយនឹង Piston OI7 ប្រព័ន្ធបាញ់ប្រេងផ្ទាល់ទៅឲ្យ Piston តែម្ដងដូចគ្នានឹងរថយន្ត Supercar ក៏ដូចជាម៉ូតូក្រោស CRS 450R និងម៉ូតូធំធំរបស់ Honda ផងដែរដែលវិដំណើរការដោយការបាញ់ប្រេងម៉ាស៊ីនទៅស្រោចផ្នែកខាងក្រោមរបស់ Piston តែម្ដងដែលធ្វើឲ្យ Piston របស់យើងឆាប់ប្រតិកម្មធ្វើឲ្យម៉ាស៊ីននៅតែរក្សាកម្ដៅបានល្អទោះបីជាការបើកបោះក្នុងស្ថានភាពដែលម៉ាស៊ីនប្រឹងខ្លាំងក៏ដោយហើយអ្វីដែលសំខាន់គឺ trong krau ke nu ke vi thua a mesin robah jeung me ayuka prae prah ban yu tiet phang ban thaem pi le banchai viche dai chuoy kat ban thoy ka kakat dai thloap tae prae pi mun dai mean doy je roller rocker arm oh set cylinder ning spin ni slew banchai viche tmei tmei che chraeu ko trau ban prae prah dambei apivot damna ka san som som chai sang ning chuoy dao smataphe robs mesin phang dai tae avai dai tmei nu ke hydraulic cam chain tensioner lifter dai thloap tae prae nau leuh rott yon ko trau ban mopya nau khnom mesin muoy ni phang dai Hydraulic cam chain tensioner lifter គឺជាប្រព័ន្ធដែលដំណើរការដើម្បីទៅបន្តឹងនៅភាពទុរលងរបស់ចង្វាក់អាការៈនៅពេលដែលម៉ាស៊ីនរបស់យើងដំណើរការដែលវាដំណើរការដោយការយកសម្ពីតប្រេងយកទៅរុញទៅក្នុងចង្វាក់អាការៈដែលធ្វើឲ្យចង្វាក់អាការៈរបស់យើងឆាប់តឹងជាងមុន ហើយជាលក្ខ�ផលនោះគឺវាបានជួយកាត់បន្ថយសំឡេងរំញ័រក៏ដូចជាធ្វើឲ្យស៊ីសាំងតិចជាងមុនផងដែរបើធៀបទៅនឹងប្រព័ន្ធដែលបំពាក់នៅក្នុងម៉ូដែលមុនមុនមិនត្រឹមតែផ្នែកខាងក្នុងនៃម៉ាស៊ីននោះទេលើកនេះ ESP Plus ក៏ទទួលបានលើការបំពាក់មកជាមួយនឹងខ្សែពៀន Double Cock Structure ខ្សែពៀនមុខពីរពិសេសថ្មីផងដែរលក្ខណៈខុសគ្នារវាងខ្សែពៀន Double Cock ដែលបំពាក់នៅលើម៉ាស៊ីន ESP Plus និងខ្សែពៀន Single Cock ដែលបំពាក់នៅលើម៉ាស៊ីន ESP ធម្មតានោះគឺខ្សែពៀន Double Cock វាមានភាពងាយស្រួលក្នុងការបត់បែនក៏ដូចជាអាចធន់ជាមួយនឹងសម្ព វាមាននៅការកកកិតតិចការនាំកម្លាំងពីម៉ាស៊ីនមកកានកង់បានកាន់តែល្អនិងជួយកាត់បន្ថយការស៊ីសាំងផងដែរដោយសារតែវាមិនធ្វើឲ្យខ្សាច់ជៀសនៅកម្លាំងប្រព័ន្ធ Intake System ប្រព័ន្ធនាំខ្យល់ចលគឺត្រូវបានរចនាថ្មីឲ្យធំជាងមុននិងអាចឲ្យខ្យល់ហូរចោលបានល្អជាងមុនដែលធ្វើឲ្យម៉ាស៊ីនរបស់យើងខ្លាំងជាងមុនដូចគ្នាស៊ីម៉ង់ក៏ទទួលបានការ Design ថ្មីដែលមានរចនាសម្ព័ន្ធស្អាតជាងមុនហើយជួយឲ្យលំហូរខ្យល់ចាក់ចែងពីម៉ាស៊ីនបានលឿនជាងមុនផងដែរ ជាមួយនឹងការរចនាឬកងដោប្រណិតអារម្មណ៍ក្នុងការបាក់បោប្រកបដោយផាសុកភាពម៉ាស៊ីនក៏ទំនើបមិនធម្មតាដែលធ្វើឲ្យអ្នកណានេណាក៏ចង់បានអញ្ចឹងហើយប្រព័ន្ធស្វត្ថិភាពរបស់ម៉ូតូក៏ត្រូវបានអភិវឌ្ឍឲ្យខ្លាំងជាងមុនទៅបានជាមួយនឹងបច្ចេកវិទ្យា Smart Key ដែលយកតាមប្រភេទម៉ូតូកំពូលម៉ូដែលរបស់ Honda និងរថយន្តដែលអាចគ្រប់គ្រងបាននៅក្នុងក្របខ័ណ្ឌតែម្ដងលើម៉ូតូមួយនេះដែលមានដូចជាសោកកង់តាក់បញ្ឆេះសោកកែបនិងកន្លែងដាក់សំងផងដែរ ចំណុចមួយនឹងបច្ចេកវិទ្យា Smart Key របស់ Honda ក្រៅពីសម្បត្តិភាពដែលតម្រូវឲ្យគ្រាន់តែមានសោក្នុងກະប៉ាវក៏អាចបញ្ឆេះបានវាក៏មាននូវស្វត្ថិភាពជាងសោធម្មតាហើយថែមទាំងអាចមិនលើសញ្ញាដែលធ្វើឲ្យម្ចាស់ម៉ូតូមិនបារម្ភពីបញ្ហាចោរកាច់កោម៉ូតូអស់មកជាមួយនឹងកុងតឺ LCD ថ្មីមានទំហំធំទូលាយបង្ហាញព័ត៌មានបានយ៉ាងច្បាស់ធ្វើឲ្យអ្នកបើកបរអាចមើលឃើញនៅគ្រប់ព័ត៌មានបានយ៉ាងងាយស្រួលភ្ជាប់មកជាមួយនឹងរន្ធ USB C នៅខាងឆ្វេងដែលត្រូវគ្នាស្ទើរតែគ្រប់ទូរស័ព្ទទំនើបទំនើបនាពេលបច្ចុប្បន្ននេះដែលស័ក្តិសមបំផុតសម្រាប់បងប្អូនដែល តាមមកណាទូរស័ព្ទចេះតែអស់ថ្មក៏ដូចជាបងបងដែលតាមមកណាតែងតែខ្ចី power bank គេហើយ motor នេះសាកសំបំផុតហើយសម្រាប់បងបងស្រីស្រីដែលស្วามីតែងតែនិយាយថាទូរស័ព្ទអស់ថ្មនៅពេលចេញទៅក្រៅសរុបមកវិញជាមួយនឹងការរជ្ជនាថ្មីអារម្មណ៍ក្នុងការបើកបបប្រកបដោយភាសុខភាពម៉ាស៊ីនក៏ត្រូវបានផ្លាស់ប្ដូរនូវចំណុចចិញ្ច្រានដែលជួយទាំងកម្លាំង កាត់បន្ទោយការមុពុលបរិស្ថាននៅសីសាំងទឹកផងនោះខ្ញុំកត់ថា Honda PCX ថ្មីនេះគឺសាកសមបំផុតហើយសម្រាប់បងបងអ្នកធ្វើការបងបងៗសិស្សសាឡាក៏ដូចជាអ្នកបើកបរដែលត្រូវការនូវម៉ូតូដែលទៅដល់ទីចិតទីឆ្ងាយប្រកបទៅដោយផាសុកភាពនិងសុវត្ថិភាពសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ website ncxhonda.com ក៏ដូចជាដេប៉ូនិងដំណាងចាយចាយរបស់ ncx honda ដែលមានទូទាំងប្រេគានជ្ជកម្មជាមជាសូមអរគុណសូមជម្រាបលា